ព័ត៌មានសង្គមសិល្បៈនៅប្រទេសថៃណោះទៀតបាទចឹងរឿងភាគថៃដែលបងប្អូនជាអ្នកតាមដាននៃរឿងសាច់រឿងភាគថៃដែលមានចំណងជើងថាមគ្គទេសមហាកោដែលនឹងចាក់បញ្ចាំងនៅរោងភាពយន្តបាទចៃកនជាមិត្តនៅក្នុងកម្មវិធីឡាញបាទចឹងបងប្អូនអាចទៅទស្សនានៃរឿងមួយនេះបាទពិតជាល្អមើលនិងពិតជាសើចកំសាន្តធ្វើឲ្យបងប្អូនបាទបាត់ទុកកង្វល់ទាំងអស់គ្នាបាទរីទស្សនាកំសាន្ត បាទខ្ញុំពេញការពីថ្ងៃទី26ខែកក្កដាឆ្នាំ2017រឿងមគ្គទេសមហាកោបានធ្វើការចាក់បញ្ចាំងមុនថ្ងៃកំណត់សម្រាប់ទស្សនិកជនដែលជាអ្នកគាំទ្រវិស័យភាពយន្តថៃនៅឯរោងភាពយន្ត Legend បាទ City Mall និង Prime Cineplex ដែលមានការចូលរួមពីហ្វេនៗជាច្រើនមានដឹងអត់បាទថាហេតុអ្វីត្រូវទស្សនិក ទស្សនារឿងអមេកាទេមហាកោឬថៃឡែនអនឌីព្រោះភាពយន្តនេះចូលរួមសម្ដែងដោយតារាល្បីៗជាច្រើនដែលរឿងអមេកាទេមហាកោផលិតរួមគ្នារវាងក្រុមហ៊ុនធំ៣នៅប្រទេសថៃរួមមានបាទ What Point the Picture The Saham Mongol បាទ Phil និង Old Phil បាទពួកគេរួមគ្នាជាមួយនឹងអ្នកដឹកនាំបាទអេសារ៉ាបាទ Nade ដើម្បីផលិតខ្សែភាពយន្តបែបកំប្លែងដោយសារ Phiep Jun Teng Mool Phadao Tờ Lơ Ka Tẹt Tì Chiu Tì Chó Mục Tù Sna Phở Tê Thay Thì dù ní nâng bằng hai nâng tì tăng lo bì xe cư rô bọc thay Rương ní phong nai nì dây em bì ở Phiep Chek nâng mất xâm lai nhờ bọc luôn cư khai chun bò rõ mục mừng nâng rương cục giáng lực lên là rương xoay xa át Hai chân lông nẹ bạc làn ho chấm nạ ở cốc bà Nóng khí bạc ở Krom Hôn ทูจำใบมวยไฮโซนิยาหนึ่งทัวร์ทูนี้ระบายเจ้าชีประวัติศาสตร์จ้าชีประวัติศาสตร์ป่ะในนั้นแต่ดังท่าทัวร์เลิกนี้เชียร์ทูกรมจันดอลมันธรรมดาพรมแต่งเมียนบองเว้หนึ่งที่ชาเนี่ยบอกเฟรชเฟอร์จีเนี่ยจุ่มดูจำใบกรณ์แต่ท่ากันแต่จุยกันแต่รุ่ยเนี่ยรุ่ยใหญ่กรุบเรื่องรอดอลปุ่นทูไทร์ท่าอูไม่ท่าป่ะพี่ยุนมหาสำนักสอดมันชกเป็นรง ភាពយន្តប្រចាំខែកក្កដានេះកុំភ្លេចទៅទស្សនាទាំងអស់គ្នាជាមួយនឹងរឿងមគ្គទេសមហាកោឬក៏ថៃឡែនអនលីតែកំពុងចាក់បញ្ចាំងគ្រប់រោងភាពយន្តហើយបាទចឹងបងប្អូនអាចទៅកក់សំបុត្រដើម្បីទទួលបានរង្វាន់ដូចជាសំបុត្រកុនបាទជារៀងរាល់ថ្ងៃរាល់សប្តាហ៍បាទចឹងពិតជារង្វាន់ស្អាតជាមួយនឹងរឿងមួយនេះដែលយកមកបញ្ចាំងនៅ Cineplex បាទចឹងបងប្អូន អាចចូលទស្សនាបានក្នុង online page របស់ Cineplex បាទបាទចឹងសូមបញ្ចប់រឿងមួយនេះចូលរួមមក like subscribe ដើម្បីទទួលព័ត៌មានជារៀងរាល់សប្តាហ៍